សូមគោរពនិងជម្រាបសួរទស្សនិកជនដែលកំពុងតាមដានទស្សនាកម្មវិធីផ្សាយរបស់ស្ថានីយ៍ទូរទស្សន៍ជាតិត្បូងឃ្មុំជាទីគោរពខណៈនេះលោករិទ្ធអរុណណាទីនឹងជម្រាបជូននៅមេតិការព័ត៌មានជាតិនិងអន្តរជាតិសំខាន់ៗសម្រាប់ថ្ងៃប្រហ័ស14កើតខែភទ្របទឆ្នាំកលឯកសារពុទ្ធសករាជ2563ដែលត្រូវនៅថ្ងៃទី12ខែកញ្ញាឆ្នាំ2019ដែលមានដូចតទៅនេះសម្ដេចតេជោបង្គាប់ឲ្យបើកប្រាក់បៀវត្សខែកញ្ញានិងប្រាក់ឧបត្ថម្ភ 50,000 រៀលជូនមន្ត្រីរាជការនៅសប្ដាហ៍ទី2ដើម្បីអបអរបុណ្យភ្ជុំបិណ្ឌមូលនិធិគុណធបុផាកម្ពុជាប្រកាសថាវិការទទួលបានពីការបរិច្ចាគកន្លងមកចំនួន 8,000 លានរៀលជូនមន្ទីរពេទ្យគុណធបុផាទេសរដ្ឋមន្ត្រីគុណគីមនិងអភិបាលខេត្តត្បូងឃ្មុំបន្តនាំយកសម្ភារៈចាំបាច់មួយចំនួនបន្ថែមទៀតផ្ដល់ជូនពលរដ្ឋជាង 1,000 គ្រួសារស្នាក់នៅទីទួលសុវត្ថិភាពក្រោយរងគ្រោះដោយទឹកជំនន់វេទិកាសម្ព័ន្ធសង្គមស៊ីវិលសហការជាមួយរដ្ឋបាលខេត្តត្បូងឃ្មុំបើកវេទិកាសន្ទនាជាមួយអង្គការសង្គមស៊ីវិលក្រោមប្រធានបទការពង្រឹងកិច្ចសហការរវាងអង្គការសង្គមស៊ីវិលនិងរាជរដ្ឋាភិបាលអភិបាលខេត្តត្បូងឃ្មុំបន្តនាំយកអំណោយទៅចែកជូនពលរដ្ឋ201គ្រួសារបន្ថែមក្រោយជន្លៀសទៅស្នាក់នៅទីទួលសុវត្ថិភាពមន្ត្រីមន្ទីរកសិកម្មខេត្តត្បូងឃ្មុំចុះចាក់វ៉ាក់សាំងការពារជំងឺឆ្លងដល់សត្វក្នុងគ្រាដែលទឹកជំនន់ជន់លិចភូមិឋានប្រជាពលរដ្ឋប្រតិជនដកផលិតផលអាមេរិកជាច្រើនចេញពីបញ្ជីពន្ធគយមេដឹកនាំកម្ពុជាកូរ៉េខាងជើងជាថ្មីម្ដងទៀតណែនាំការបាញ់សារល្បងគ្រាប់រ៉ាកែតជាច្រើនលោកត្រូដូរំលាយសភាដើម្បីបើកយុទ្ធនាការឃោសនាបោះឆ្នោតនៅកាណាដាបកក្រាក់ហើយម្ដងនេះអច្ឆរិយៈកម្ពុជាហុងភិរិនបានជួបគ្នាជាមួយកូម៉ារ៉ាសាន់វេសុទ្ធតែអ្នកខ្លាំងពូកែចងចាំ Apple បានប្រកាសចេញ iPad 10.2 inch ស្ងាត់ស្ងាត់ក្នុងពេលប្រមាណនាទីមុននេះជាមួយតម្លៃ329ដុល្លារឡុងសារវ័នឈិនខ្វាន់ចៃនិយាយយ៉ាងណាពេលសិស្សប៉ាគ្នាដណ្ដើមលុយ16លានរៀលលេរឿងផកបាវិទៅ PSG ក្នុងរដូវក្តៅនេះតែចង្រៃរឿងមួយមករារាំង